បាទសូមស្វាគមន៍បងប្អូនទាំងអស់មកកាន់ចម្រើន Channel បាទថ្ងៃនេះខ្ញុំនឹងណែនាំបងប្អូនអំពី Interface នៅក្នុងកម្មវិធី Adobe Illustrator ឬក៏ AI បាទឥឡូវនេះយើងចាប់ផ្ដើមពីផ្នែកខាងលើនេះបាទនៅខាងលើនេះក៏ឲ្យឈ្មោះថា Menu Bar នេះវាមាន File Edit Object Type បាទលក្ខណៈបាទនៅក្នុង menu នេះនៅពេលដែលយើងคลิกវានឹងមាន item ជាច្រើនបាទ item ទាំងនោះវាអាចបើសិនជាបងប្អូនឃើញសញ្ញាព្រួយបែបនេះវានឹងមានព័ត៌មានមួយចំនួនទៀតដែលវាលាក់នៅខាងក្នុង item ទាំងនេះបាទដូចគ្នាដែរនៅក្នុង edit ក៏មាន drop down ដូចគ្នានិយាយរួមទៅគឺ menu bar ទាំងនេះគឺវាមាន drop down list ទាំងអស់បាទខ្ញុំคลิกវាវិញបាទចំណែក panel មួយដែលនៅខាងក្រោម menu bar នេះគឺឲ្យឈ្មោះថា control panel បាទ control panel នេះវាមានតួនាទីសម្រាប់ធ្វើការ control ទៅលើ tool ណាមួយដែលយើងធ្វើការ select វាបាទឧទាហរណ៍ថាខ្ញុំ select នៅលើ type tool នេះបាទអញ្ចឹងវានឹងមានព័ត៌មានផ្សេងវាមានបន្ថែមព័ត៌មានថែមទៀតបាទបងប្អូនមើលខ្ញុំคลิกលើ selection tool នេះវាចេញបានព័ត៌មានតែប៉ុណ្្នេះទេប៉ុន្តែបើយើងคลิกនៅលើ type tool នេះវានឹងមានព័ត៌មានថែមទៀតព័ត៌មាននេះវាបង្ហាញអំពី tool នេះថាយើងអាចធ្វើការប្រែប្រួលវាបានបាទមួយទៀតcontrol panel នេះវាមានព័ត៌មានស្តៀងគ្នាទៅនឹង property ខាងនេះដែលនៅខាងស្ដាំនេះបាទតិចទៀតខ្ញុំនឹងបង្ហាញថាតើវាដូចគ្នាយ៉ាងម៉េចបាទមួយទៀតនៅខាងឆ្វេងនេះក៏ឲ្យឈ្មោះថា tool panel បាទ tool panel នេះវាមាន tool ជាច្រើនដែលយើងត្រូវការប្រើប្រាស់នៅក្នុងកម្មវិធី AI នេះបាទអញ្ចឹងខ្ញុំនឹងលម្អិត tool នីមួយៗនៅក្នុងមេរៀនជាបន្តទៀតបាទចំណែកនៅខាង panel មួយនេះបាទ panel មួយនេះក៏ឲ្យឈ្មោះថា system panel បាទ system panel នេះបើយើងយក cursor មកដាក់លើវាបើយើងយក cursor មកដាក់លើ icon ណាមួយនោះវានឹងបង្ហាញឈ្មោះបាទដូចជា color guide swatch brush បាទមានច្រើនដល់ទៀតបាទបើសិនជាបងប្អូនចង់ expand វាបងប្អូនត្រូវ click លើសញ្ញាព្រួយពីរនេះបាទអញ្ចឹងវានឹង expand មកអញ្ចឹងបាទអញ្ចឹងវាមានដូចគ្នាគឺមាន color មាន color guide មាន swatch brush symbol ដូចគ្នាអញ្ចឹងនេះសិតជា tool ដែលយើងត្រូវយកមកប្រើប្រាស់បាទបើសិនជាបងប្អូនត្រូវការ collapse វាវិញគឺត្រូវ click ទៅលើសញ្ញាព្រួយនេះដដែលបាទមួយទៀតបើសិនជាបងប្អូនមិនចង់ collapse ប្រើបែបនេះទេបងប្អូនអាចclick លើវាក៏បានដែរវាអាចចេញ color បានដូចគ្នាហើយវា save workspace របស់យើងបាទយើងអាចធ្វើការផ្លាស់ប្ដូរ color បាទចំណែកនៅខាងនេះទៅលើនេះឲ្យឈ្មោះថា tab បាទ tab នេះបើយើងបើក document ច្រើនគឺវាចេញនៅលើនេះទាំងអស់បាទអញ្ចឹងយើងអាចធ្វើការទៅលើ document ណាមួយយើងអាច click លើ tab ទាំងនេះបាទtab នេះយើងអាចធ្វើការផ្លាស់ប្ដូរបានដែរបើយើងចង់វានៅងាកមកខាងនេះយើងអាចអូសវា click វាមកអូសវាមកបាទយើង click មកអូសវាមកបែបនេះបាទយើងអាចផ្លាស់ប្ដូរកន្លែងវានៅបានខាងនេះក៏ឲ្យឈ្មោះថា ruler នេះយើងអាចធ្វើការ show ឬក៏ hide វាបានដោយបងប្អូនចូលទៅកាន់ view មក ruler ពាក្យថា ruler នេះបាទយើងដាក់ថា hide វាមកវានឹងបាទឬក៏យើងប្រើ control R ដើម្បីបង្ហាញវាវិញបាទហើយ ruler bar នេះយើងអាចប្រើប្រាស់នៅខាងនេះក៏បានដែរនៅក្នុង property នេះក៏មានដែរបងប្អូនអាច hide វានៅកន្លែងនេះក៏បានដែរបាទជាមានភាពងាយស្រួលបាទបើសិនជាបងប្អូនធ្វើការ expand panel មួយនេះហើយបងប្អូនចង់បាន panel នេះ separate ទៅវាបងប្អូនអាច click វាហើយអូសមកនៅខាងនេះបាទ color នេះគឺអញ្ចឹងដែរបងប្អូនអាចចាប់ទាញអូសវាមកបាទហើយ panel នីមួយៗនេះយើងអាច group វាបានសាជាថ្មីទៀតដោយបងប្អូនគ្រាន់តែ click នៅលើកន្លែងនេះហើយអូសមកវានឹងឃើញផ្ទៃពណ៌ blue នេះបាទយើងលេងមកវាជាប់គ្នាហើយអញ្ចឹងយើង click ទៅខាងនេះមួយគឺវាទៅទាំងអស់បាទដូចគ្នាដែរ
បាទមួយវិញទៀតនៅពេលដែលបងប្អូនធ្វើការទាញ panel មកខាងក្រៅបែបនេះនៅពេលបងប្អូនចង់អូសវាទៅដាក់កន្លែងដើមវិញប្រហែលជាមានការពិបាកអញ្ចឹងបងប្អូនត្រូវដើម្បី reset វាបងប្អូនត្រូវចូលមកកាន់កន្លែងនេះនៅកន្លែងនេះក៏ជូនថា work station work station នេះបងប្អូនអាចធ្វើការផ្លាស់ប្ដូរវាបានបាទឥឡូវនេះខ្ញុំកំពុងតែប្រើប្រាស់នៅលើ Essential Classic អញ្ចឹងខ្ញុំត្រូវការ reset វាឡើងវិញអញ្ចឹងខ្ញុំគ្រាន់តែចុចលើនេះមកអ្វីៗគឺវាទៅដោយសភាពដើមវិញទៅជាលក្ខណៈ default របស់វាវិញបាទ workspace នេះ workstation នេះបងប្អូនអាចជ្រើសរើសមួយណាក៏បានដែរខ្ញុំបង្ហាញបងប្អូនមើលតើវាខុសគ្នាយ៉ាងម៉េចបាទ automation នេះវាបង្ហាញលក្ខណៈបែបនេះទៅបាទហើយសម្រាប់ essential វាបង្ហាញព័ត៌មានប៉ុណ្ណេះទេសម្រាប់ខ្ញុំជួយចិត្តប្រើប្រាស់ essential classic នេះបាទដោយសារខ្ញុំមាន panel មួយនេះវាងាយស្រួលសម្រាប់ខ្ញុំបាទខ្ញុំដូរជា color មកកន្លែងនេះ click មកអាចដូរបានបាទបើសិនជាបងប្អូនយល់ថាវីដេអូនេះមានប្រយោជន៍បងប្អូនអាចធ្វើការចែករំលែកទៅកាន់មិត្តភ័ក្តិបងប្អូនដែលគាត់មានបំណងចង់រៀនអំពីកម្មវិធី design នេះបាទដើម្បីជាភាពងាយស្រួលបងប្អូនត្រូវចុច subscribe ហើយនឹងចុចកណ្ដឹងនៅខាងក្រោមនេះដើម្បីទទួលបានព័ត៌មាននៅពេលដែលខ្ញុំupload វីដេអូថ្មីទៅវានឹង alert ឲ្យបងប្អូនបានឃើញចាំបងប្អូនអាចតាមដានទៅមេរៀនបន្តទៀតបាទសូមអរគុណនឹងជួបគ្នានៅមេរៀនក្រោយៗទៀត